ជម្រាបសួរទាំងអស់គ្នាថ្ងៃនេះយើងនឹងជជែកគ្នាអំពីរឿងមួយគឺនិយាយពីរឿងលុយធីបដូចអ្នកទាំងអស់គ្នាបានឃើញនៅលើអេក្រង់វីដេអូមួយនេះអញ្ចឹងគឺខ្ញុំនឹងនិយាយអំពីបញ្ហាលុយធីបនៅក្នុងការលក់ឬក៏ដូចជានៅក្នុងការផ្តល់សេវាកម្មទៅឲ្យភ្ញៀវខ្ញុំជឿថាអ្នកទាំងអស់គ្នាប្រហែលជាធ្លាប់ចាយលុយធីបទៅលើសេវាកម្មឬក៏ទៅលើផលិតផលណាមួយនៅពេលដែលអ្នកទាំងអស់គ្នាមានអារម្មណ៍ថាពេញចិត្តខ្លាំងទៅលើផលិតផលឬក៏សេវាកម្មដែលអ្នកទាំងអស់គ្នាបានទទួលហើយលុយធីបគឺជារឿងល្អមួយសម្រាប់អាជីវកម្មហើយវាក៏ជាខ្នាតរង្វាស់មួយដែលអាចបង្ហាញឲ្យអ្នកលក់ឬក៏ម្ចាស់អាជីវកម្មឃើញថាតើអាជីវកម្មរបស់យើងនឹងវាទទួលភ្ញៀវបានល្អឬក៏មិនបានល្អបើមិនបានល្អប្រហែលជាអាធីបនឹងក៏វាតិចតួចដែរតែបើបានល្អប្រហែលជាអតិថិជននឹងព្រមឲ្យលុយធីបមកយើងអញ្ចឹងទៅណាប៉ុន្តែខ្ញុំឃើញបញ្ហាមួយចំនួនដែលកើតមាននៅក្នុងការរកស៊ីក៏ដូចជាការផ្ដល់សេវាកម្មនៅក្នុងប្រទេសកម្ពុជាយើងគឺពាក់ព័ន្ធជាមួយនឹងលុយធីបនេះឯងពេលខ្លះទៅលុយធីបនេះវាបានធ្វើឲ្យមានគម្លាតស្តង់ដារពីរវាងការផ្ដល់សេវាកម្មទៅកាន់អតិថិជនដែលជាអ្នកមានហើយនឹងអតិថិជនដែលជាអ្នកមិនសូវមានខ្ញុំគិតថាអតិថិជនដែលទម្លាប់ចាយលុយធីបមិនមែនជារឿងអាក្រក់ទេក៏ប៉ុន្តែរឿងដែលមិនគួរនោះគឺអ្នកលក់មួយចំនួនដែលគាត់សេវាសតិញរកតលុយធីបភ្ញៀវវាជារឿងដែលមិនគួរគាត់បីទេនៅក្នុងការលក់ក៏ដូចជាក្នុងការផ្ដល់សេវាកម្មទៅកាន់អតិថិជនខ្ញុំអត់ចង់ឃើញស្តង់ដារ2នៅក្នុងការផ្ដល់សេវាកម្មនៅក្នុងជីវិតជាអ្នកអុកស៊ីជីវិតជាអ្នកលក់នៅក្នុងប្រទេសកម្ពុជាទេខ្ញុំចង់ឲ្យមានភាពស្មើគ្នាឲ្យមានភាពពេញមុខគ្នារវាងអ្នកមានលុយតិចនិងអ្នកមានលុយច្រើនគឺសេវាកម្មដែលផ្ដល់ទៅឲ្យគាត់គឺត្រូវតែជាសេវាកម្មមួយដែលជាសេវាកម្មពិតរបស់អាជីវកម្មរបស់អ្នកអ្នកលក់ទាំងអស់គ្នាត្រូវមានគោលដៅមួយថាលុយធីបរបស់ភ្ញៀវគឺជាទឹកចិត្តរបស់ភ្ញៀវបើគាត់អូពេញចិត្តជាមួយនឹងការលក់របស់យើងឬក៏គាត់ពេញចិត្តជាមួយនឹងសេវាកម្មរបស់យើងគាត់ឲ្យយើងយើងយកទៅសบายចិត្តទៅព្រោះវាជាលាភសក្ការៈរបស់យើងវាជាអំណោយវាជាទឹកចិត្តរបស់ភ្ញៀវក៏ប៉ុន្តែបើសិនជាករណីដែលអតិថិជនមិនឲ្យធីបអ្នកក៏អ្នកមិនគួរខឹងក៏ដែរព្រោះអ្នកបានធ្វើបានបំពេញនៅបេសកកម្មបានបំពេញនៅភារកិច្ចរបស់អ្នកចប់សពគ្រប់ហើយគោលដៅធំបំផុតរបស់អ្នកជាអីគេខណៈពេលដែលអ្នកកំពុងផ្ដល់សេវាកម្មខណៈពេលអ្នកដែលអ្នកកំពុងលក់ផលិតផលមួយទៅឲ្យអតិថិជនតើគោលដៅធំរបស់អ្នកទាំងអស់គ្នាគឺជាអីគេតើគោលដៅរបស់អ្នកទាំងអស់គ្នាគឺជាលុយធីបរបស់ភ្ញៀវមែនទេអញ្ចឹងបើគោលដៅរបស់អ្នកទាំងអស់គ្នាមិនមែនជាលុយធីបរបស់ភ្ញៀវទេភ្ញៀវមិនអោយក៏យើងមិនគួរខឹងដែរព្រោះអ្នកទាំងអស់គ្នាមិនបានផ្ដោតសំខាន់ទៅលើវាទេខ្ញុំសូមរំលឹកអ្នកទាំងអស់គ្នាម្ដងទៀតថាទិសដៅធំរបស់អ្នកលក់ទិសដៅធំរបស់អ្នកផ្ដល់សេវាកម្មគឺទី1ដោះស្រាយបញ្ហារបស់អតិថិជនគោលដៅរបស់អ្នកទាំងអស់គ្នាមានតួនាទីដោះស្រាយបញ្ហារបស់អតិថិជនទី2អ្នកទាំងអស់គ្នាមានតួនាទីធំមួយទៀតគឺបំពេញនៅសេចក្តីត្រូវការបំពេញនៅចំណង់ចង់បានរបស់អតិថិជននេះជាគោលដៅធំបំផុតរបស់អ្នកលក់ឬក៏អ្នកផ្ដល់សេវាកម្មទៅឲ្យភ្ញៀវក៏ប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាបំពេញបេសកកម្មរបស់អ្នកទាំងអស់គ្នាពីចំណុចនេះហើយទទួលបានជោគជ័យហើយអតិថិជនឲ្យលុយធីបមកកាន់អ្នកអូខេយល់ចោះសប្បាយចិត្តជាមួយនឹងអ្វីដែលគាត់បានផ្ដល់ឲ្យអ្នកតែត្រូវចាំថាកុំផ្ដោតទៅលើលុយធីបរបស់ភ្ញៀវហើយកុំផ្ដោតទៅលើភ្ញៀវដែលមានលុយច្រើនកុំមើលងាយភ្ញៀវដែលមានលុយតិចនៅក្នុងនឹងបើសិនជាអ្នកហ៊ានអនុវត្តនៅរឿងទាំងពីរនឹងដូចខ្ញុំនិយាយមិញអ្នកទាំងអស់គ្នានឹងបរាជ័យហើយអតិថិជននឹងមានការអន់ចិត្តជាមួយនឹងសេវាកម្មរបស់អ្នកហើយអ្នកទាំងអស់គ្នាត្រូវចាំថាអតិថិជននេះមាត់វែងជាងគេបំផុតនៅក្នុងការលក់អតិថិជនមួយអាចធ្វើឲ្យអ្នកស្អុយឈ្មោះបានតាមរយៈការរើសអើងរបស់អ្នកតាមរយៈអ្វីដែលអ្នកផ្ដល់ទៅឲ្យគាត់មិនពេញចិត្តគាត់អតិថិជនអាចយករឿងអាក្រក់ដែលអ្នកកំពុងធ្វើទៅនិយាយប្រាប់អតិថិជនដទៃទៀតអតិថិជនដទៃទៀតអាចនឹងជឿអតិថិជនដែលមកចូលក្នុងអាជីវកម្មរបស់អ្នកហើយអាចធ្វើឲ្យព័ត៌មានទាំងអស់ហ្នឹងសាយភាយទៅកាន់អតិថិជនផ្សេងទៀតមិនល្អឡើយជារួមមកវិញខ្ញុំចង់ឲ្យអ្នកលក់ទាំងអស់គ្នាសង្កត់ធ្ងន់ទៅលើស្តង់ដារសេវាកម្មមួយមិនបានរើសអើងអ្នកមានលុយច្រើនហើយក៏មិនបានមើលងាយអ្នកមានលុយតិចដែរទូនាទីរបស់អ្នកត្រូវបំពេញបេសកកម្មលក់ឬក៏បេសកកម្មផ្ដល់សេវាកម្មរបស់អ្នកទៅកាន់អតិថិជនគ្រប់គ្រប់គ្នាដែលឈានជើងបើកទ្វារចូលមកក្នុងអាជីវកម្មរបស់អ្នកតែបើសិនជាគាត់ឲ្យលុយធីបក៏យកទៅបើគាត់មិនឲ្យក៏មិនខឹងអតិថិជនដែរ